Okay, so human it human man, eh? Human. Yes. Okay, human. Okay, human. Yes, humans. So the teacher have to be human. Human is mean that usual understanding. The teacher is not usual understanding with the student in the real class, but the teacher have to understand with the others people around him or her. They try to help. They try to help each other when somebody have any problem. So this is the human. And the last one, eloquence. What does it mean, eloquent? Eloquence is mean that the teacher have to hello? Hello? Okay, I got it now. Yes. Because I'm afraid of my internet interrupted. I don't know today why it always interrupt. So, eloquent. So the teacher have to be talent, have to be creative with the other method. They have to do research. They have to read many books, to quote, to copy any techniques on how to explain students in the classroom. The teacher not only talent or creative, but teacher have to be search something new that can make students in order to make them understand what you are saying to them. This is we call eloquent. And the last one, the last letter of the word teacher, this is resourceful. Resourceful, it means that the teacher have to devise, have to manage their schedule in properly ways. From their getting up until they go to bed. So the teacher have to manage all their time management in order to divide some things separately, okay? Separately. That's what the teacher have to do, have to fulfill in daily life, okay? So these are the word teacher stand for. T, it's mean talented. E, it's mean that energetic. A, it's mean that ambitious. And C, is mean cheerful. H, is mean that human. E, it's mean that eloquent, sorry. And the last one is resourceful. Okay, so this is the words teacher stand for. Do you get it? Do you get or not for this slide?ទទួលបានទេយ៉ាង? Yeah, sure. Okay. Yeah. So neat. This is the way how to be a good instructors of a good teacher. The teacher have to tell what you want to tell. If they want to introduce something new, the teacher have to tell to the student what they want to tell to the student with the something new. Okay, when the teacher tell the students, so the student have to tell the others people to follow the step to combine what the previous teacher told to them. So this is the good teacher structure how to do in every day. The teacher not only tell in the class, but the teacher tells every time whatever the student have any questions. Okay, so the first one, tell what you want to tell. Tell what you want to tell.
It's not the old things, it's not the new things, but you have to tell. When you tell, your student will remember. When the student remember, the student will tell to the other student or guide the other students or the people around them. When the people around them or they can understand what your student quoted from you, your student will tell what the something to the other people or the other students. Okay, when you learn from the first and the first teacher, so the first teacher tell to your second, okay, tell you a second person, and second person have to tell to the third person. We just tell from one person to the other people. So this is the structure of the teacher. អញ្ចឹងនេះខ្ញុំចង់សង្កត់ធ្ងន់ថាគ្រូល្អម្នាក់គឺគាត់ត្រូវតែមាន structure របស់គាត់ ទី1គាត់ចង់ប្រាប់អ្វីដែលគាត់ចង់ប្រាប់ ឧបមាថាខ្ញុំចង់ប្រាប់ដល់បងប្អូនថាពាក្យ teacher នេះមកពីពាក្យអញ្ចឹងដល់ពេលបងប្អូនចាំថាអូ teacher អក្សរ T នឹងមកពី talented អក្សរ E នឹងមកពីថា energetic រហូតដល់អក្សរ O មកពីថា resourceful ខ្ញុំប្រាប់អញ្ចឹងខ្ញុំប្រាប់ទៅបងប្អូន chapter study គាត់ចាំបានបាទចេះ study ចាំបានដល់ពេលចាំបានចេះ study យកអាពាក្យហ្នឹងយកទៅប្រាប់អ្នកដទៃមួយផ្សេងទៀតឃើញទេអញ្ចឹងមានន័យថាធ្វើជាគ្រូមួយដែលល្អគឺយើងត្រូវតែប្រាប់តគ្នាប្រាប់អ្វីដែលអ្នកចង់ប្រាប់នេះ study ខ្ញុំប្រាប់អញ្ចឹងនេះខ្ញុំស្ថិតនៅនេះបាទខ្ញុំចិត្តស្ថិតនៅក្នុង column number 1 ដល់ពេល column number 1 ខ្ញុំប្រាប់ទៅ study អញ្ចឹង study នឹងគាត់យកអ្វីដែលខ្ញុំប្រាប់ទៅអ្នកផ្សេងមួយទៀតតោះណាអញ្ចឹងអាហ្នឹងហើយគឺ good teacher structure. Do you get it? អញ្ចឹងយើងប្រាប់អ្វីដែលតគ្នាណាពីមនុស្សម្នាក់ទៅមនុស្សច្រើនអ្នកបាទ Okay, neat. Make their lesson interesting. A good teacher not only talented, not only ambitious, not only resourceful, not only cheerful, but the teacher have to make their lesson interesting to the student as well. What is the lesson interesting to the students? The teacher have to find any techniques, any material, any resources that attract the student feeling to interest the lessons. Okay, this is the first one. And for the second, a good teacher must love their jobs. Okay, if you plan to be a good teacher, you must love your teacher careers. Don't be bored, don't be discrimination. Okay, you have to love your job. Okay. And third, the teacher must have their own personality. Actually, when you want to be a teacher, you have already had your own personality, how to explain, how to transfer your knowledge to your friends, to the people around you without the pedagogy learning. Okay? Actually, when you pass or when you are a teacher nowadays, you have to study the pedagogy. But what is your expectation that you can practice the real pedagogy in the class? So you have to practice. You have to use your own personality, what you have from your bound, from your nature. Okay? For me as well, I was engrossed with the pedagogy learnings, but I cannot use 100% of pedagogy learning. I have to use the mix method. It means that I had to make from my personality
and pedagogy learning. We have to match each other. You get it? So this is the teacher have to use their own personalities with the student in the real class or online class. And number 4, the teacher has a lot of knowledge, not only of their subject. This is very important if you want to be a teacher. The teacher has to be knowledgeable. If you are not knowledgeable, you cannot transfer your knowledge to your student as well as your people. And one more thing, the teacher has to know the general knowledge, not only your specific knowledge. Suppose you are smart at chemistry or the physics, but you are not only know on your skill on your subjects, but you have to know the general knowledge. The general knowledge, okay? You have to know the general knowledge, not only chemistry or the physics. And you have to understand, you have to know your general knowledge as possible as you can. And number 5, the teacher have to be an entertainers. The teacher have to be entertainers. Entertainers, it means that when you teach students in the real class, you have to find any activity happily in the class to your student. Why you do like this? Because you have to attract your students more happy in the class, not mention only our lessons, but teacher have to be entertainers in the real class as well as your students. Okay, so this is number 5. And number 6, the teacher must be approachable. The teacher have to solve any problem, have to find any solution to the students or the colleges in the school if they have any trouble, any problem related to the studies or related to the others activities. So the teacher have to be smart at solving the problem for their students. And number 7, the teacher should be able to correct people without offending them. When you found your student make any mistakes in real class, or if you found your student fail the exam, you have to correct. You try your best to push or motivate them to be study hard, to correct their mistake all the time without discriminate them or without getting any something from them back. Okay, so these are what you want to be a good teacher. And number 8, the teacher have to interact with students physically and mentally. The student not only attracts, the teacher not only attracts the student with physically, but they have to strengthen, they have to enhance the student mentality. Okay, do you hear me or not? I'm afraid I'm talking alone. Yes. Okay. Yes. So the teacher not only attract the student with physical, but the teacher have to attract with the student of the mentalities. They have to show, they have to demonstrate the student how to remember the lesson very well. They have to guys. Okay, they have to tell the students. And number 8, the teacher have to smile.
to his or her pupil or student, even when they scroll him up. You know scroll up? You know the word scroll up? Scroll up means một cái nhau á. Bà chẳng cru bằng riêng cứ trao tay nhiều nhầm chuyện này cho can sa. Tụ bay chia quạt miền arom tục pruy arom mình sẽ bài chất thì cao màu cả đời. Chẳng cầm vô arom hàng cõi hàng cáo vô một bằng hai nâu trong cuộc một sa. Cứ ăn ở thì. So the teacher have to smile all the time to the students. And number 9, teacher is not only textbook material, but also is the truth that happening outside. So the teacher is not only the textbooks, not only they explain the student in the class, but teacher have to show how to guide the student outside the class as well. Okay, so this is a teacher. You have many factors how to be a good teacher, but in here I just raise only the few points for you. And number 10, treat their student with respect. When the student in the class, they have to respect to their teacher, and the teacher have to respect to the student as well. Okay. When the student show any mistakes or show any the bad activity in the class, the teacher have to tell, how to guide, how to educate them, how to respect to their friends, to the other lecturer, to the other teacher, to the other classmates. Number 11, the teacher have to creative ways of presenting the class. The teacher has to be flexible with their creative ways of how to show the lesson to the students, how to create something new, how to teach the student with the new things, the new lesson to the real class. Okay. And one more thing, 11. Teacher learn from variety of models. The teacher have to do research all the time. Not only this lesson without research, any researches. They have to learn from book. They have to learn from the internet, any websites. They have to learn from their people. Okay. Number 12. The teacher has to be expect of process for all students. Being a good teacher, you have to show your expectation of the students' success. When you teach in this lesson, you have to show your expectation, how many percentage that your student can understand your lessons. So you have to expect by yourself. And one more thing, the teacher has to use the sense of the purpose. What is the sense? The sense we refer to the 5 senses, like your eye, your hearing, your touch, your smell, and so on. When the teacher have to stand in front of the student, the teacher have to use the 5 senses of any purpose in the real class. Okay, in the real class. So in order for the purpose of what? For the purpose when the student have any doubt or any question, the student can ask the teacher back. So when the teacher can answer to the question, the teacher has to use one thing. This is the hearing the students. Okay, so that's why we choose the 5 senses of any purpose in the real class. And one more thing, the teacher have to be smart at imagination of the student work. For example, when I choose or when I teach you the teaching methodology,
I reflect all of you that 25, 29 students, just only 10 students that want to be a teacher, for example. So if the other student cannot, don't want to be a teacher in the future, it doesn't matter. But I want to reflect for you here, for those only 10 students, that is put the right way on the right plan. Okay, so I have to guide you, I have to explain you with the real work if you want to be in your future. And the last one, etc. Not only these points, but we have the other point, how to be a good teacher. Okay, so any question related to this point? Any question? If you have any question, you can raise. You can search more on the internet if you want to be, or if you want to know more about how to be a good teacher. Okay, but in here I just raised only the few points that related to the real work of the teacher. Any question related to this? Yes. Can you explain again about interact with students in Khmer? I don't understand. Which point? This one? H. Yes. Okay. Interact with student មានន័យថាគ្រូនឹងគឺត្រូវតែ motivate មិនត្រឹមតែ motivate តាក់ទងនឹង physical ទេឧបមាថាគាត់ចង់លើកទឹកចិត្តសិស្សទៅលើការហាត់កីឡានេះតើដើម្បីធ្វើឲ្យសុខភាពរបស់គាត់រឹងមាំកាលណាសុខភាពរឹងមាំផ្លូវបញ្ញារបស់គាត់ក៏រឹងមាំព្រោះអាហារដែលគាត់ហូបរាល់ថ្ងៃនេះបរិភោគរាល់ថ្ងៃនេះសម្បូរទៅដោយជាតិពុលអញ្ចឹងនៅពេលដែលគាត់ធ្វើ physical ហាត់ប្រាណហាត់អីហ្នឹងបាទដល់នេះគាត់ទៅ gym គាត់ទៅរត់អីហ្នឹងគឺធ្វើរាងកាយរបស់គាត់រឹងមាំកាលណារាងកាយរឹងមាំផ្លូវបញ្ញារបស់គាត់ក៏កាន់តែភ្លឺស្វាងដែរអញ្ចឹង interact with the student មានន័យថាគឺយើងចង់ motivate គាត់លើកទឹកចិត្តគាត់ all the time តើមែនទេម្ចាស់សំណួរខ្ញុំឆ្លើយសំណួរបងអូនណាបាទ physically មានផ្លូវកាយគឺសំដៅទៅលើការហាត់ប្រាណហាត់អីហ្នឹងណាតែពេល mentally គឺសំដៅទៅផ្លូវបញ្ញាកាលណាគាត់ហាត់ប្រាណហាត់អីទៅកាលណាបងអូនឯងមកថាខ្ញុំឃើញបងអូនម្នាក់ធាត់ឧទាហរណ៍អញ្ចឹងបងអូនឯងហាត់ប្រាណគួរហាត់ប្រាណហើយធ្វើឲ្យផ្លូវបញ្ញាអីចងចាំបានល្អអីចឹងណាបាទអញ្ចឹងអាហ្នឹងគឺជាយើង motivate ទៅកាន់សិស្សបាទយើងលើកទឹកចិត្តទៅកាន់សិស្សយើងបង្ហាញអំពីនីតិវិធីក្នុងការធ្វើឲ្យសិស្សហ្នឹងចងចាំមេរៀនបានល្អឃើញទេចឹងអាហ្នឹងប្រៀបបានដូចជា interact ឬក៏ motivate with the student តើបានអញ្ចឹងតើម្ចាស់សំណួរចា clear ណាសានចាសានអូខេតោះបើ clear ហើយយើងមើលសំណួរទី2មិនយើងបានសំណួរទី1ណាបាទចូលដល់សំណួរទី2 How should teachers talk to the student តើគ្រូបង្រៀនគាត់គួរតែនិយាយទៅកាន់សិស្សដោយរបៀបណាអញ្ចឹងសប្តាហ៍មុនយើងបានឆ្លើយទៅលើសំណួរហ្នឹងហើយឥឡូវខ្ញុំបាន guide តើនេះបាន guide ទៅលើវិធីសាស្ត្រមួយចំនួន How should teacher talk to the student? Okay, so the first one, the teacher have to adapt the language that is correct to the student level. Okay, you know the word adapt? You know the word adapt? Adapt is mean that guide, okay, guide or explain the students with the new language that is can motivate students to learn with the right level of the student. Again, adapt the language that is correct to the student level. It means that the teacher have to guide the new language to the student with the correct level of the students. For example, if they are the young learner, you have to
teach the student with the young vocabulary. You can teach around the student or on the body of the student like eyes, okay, like ear, like mouth, like tongue, okay, and so on. So in here you have to put some things new with the correct level of the student. Of what? You have to teach with vocabulary, you have to teach with structures, you have to use with rough tuning. Okay, rough tuning. Rough tuning គឺចង់សំដៅទៅលើការប្រើប្រាស់អ្វីដែលអត់មានភាពតានតឹងឬក៏រឹងត្អឹងមានន័យថាយើងត្រូវតែបង្រៀនអ្វីមួយដែលវាអត់មានលក្ខណៈពិបាកទៅកាន់សិស្សអញ្ចឹងក្នុងករណីនេះគ្រូបង្រៀនគាត់ត្រូវតែប្រកាសខ្លួនឯងថាអ្វីដែលគាត់ចង់បង្ហាញទៅកាន់សិស្សហ្នឹងគឺត្រូវជាមួយនឹងកម្រិតសមត្ថភាពរបស់សិស្សតើណានេះឧទាហរណ៍ថា vocabulary បើសិនជាសិស្សនឹងកម្រិតធំយ៉ាង learner យើងទៅ take present simple មិនកើតឬក៏យើងទៅ take ពាក្យណាដែលធ្ងន់បែបលក្ខណៈ technical word មិនកើតយើងត្រូវបង្រៀនអ្វីដែលពាក់ព័ន្ធជាមួយនឹងតួខ្លួនរបស់គាត់ក៏អញ្ចឹងក៏បានឬក៏យើងបង្រៀនអ្វីដែលជាពាក្យបាទជាលេខក៏បានបាទជាខែក៏បានជាថ្ងៃក៏បានតើមែនទេបាទអាហ្នឹងមួយទី2គ្រូបង្រៀនត្រូវតែប្រកាសខ្លួនឯងត្រូវបង្រៀនសំណង់ប្រយោគជាលក្ខណៈងាយជាលក្ខណៈសាមញ្ញណាជាលក្ខណៈងាយសាមញ្ញទៅកាន់សិស្សហើយគ្រូបង្រៀនគឺត្រូវប្រកាសយ៉ាងណានៅពេលដែលគាត់បង្រៀនទៅកាន់សិស្សត្រូវប្រកាសថាសិស្សនឹងអាចទទួលយកបានតាក់ទងជាមួយនឹងកម្រិតរបស់គាត់តើមែនទេទី3គ្រូបង្រៀនគឺអត់ឲ្យយកអ្វីដែលពិបាកយកមកបង្រៀនសិស្សត្រូវប្រកាសខ្លួនឯងឲ្យបង្រៀនអ្វីដែលជាភាពសាមញ្ញដែលងាយស្រួលធ្វើឲ្យសិស្សនឹងងាយយល់អានេះគេឲ្យឈ្មោះថា rough tuning តើមែនទេអញ្ចឹងអាហ្នឹងហើយគឺជាកម្រិតទី1ដែលគ្រូត្រូវតែបង្រៀនអ្វីដែលថ្មីហើយវាពាក់ព័ន្ធជាមួយនឹង level របស់ student ផងដែរតើបានអត់ចំណុចទី1ចំណុចទី1តើបានអត់តន់ឈើតអូខេចូលដល់ចំណុចទី2 uses physical movement គ្រូបង្រៀនគឺត្រូវតែប្រើចលនាឬគេហៅថាកាយវិការបើកាយវិការយើងបែងចែកជា3វាមាន gesture ក៏កាយវិការដែរណាប៉ុន្តែកាយវិការតាក់ទងជាមួយនឹង activity lesson activity តើណាអញ្ចឹងគ្រូបង្រៀនអត់មានឈរនៅតែមួយកន្លែងទេបាទយើងត្រូវដើរខាងមុខបន្តិចដើរជ្រុងនោះបន្តិចទៅខាងក្រោយនោះបន្តិចតើនេះត្រូវបង្ហាញ gesture របស់យើងណាត្រូវបង្ហាញ gesture របស់យើងទៅកាន់សិស្សដើម្បីអីដើម្បីយើងតាក់ទាញអារម្មណ៍ឬក៏ជាផ្នែកមួយដែលតាក់ទាញអារម្មណ៍សិស្សនឹងផងដែរកុំឲ្យសិស្សមើលយើងតែមួយជ្រុងពេកត្រូវមើលទៅលើច្រើនជ្រុងយើងនិយាយនៅខាងមុខខ្លះមកមុខកណ្ដាលខៀនខ្លះមកខាងក្រោយខ្លះមកកណ្ដាលខ្លះមកយើងចេះដើរទៅដើរពេញណានៅប៉ុន្តែឲ្យដើរចេញក្រៅឲ្យដើរទៅនៅក្នុងថ្នាក់រៀនទេអាហ្នឹងគេចេះឈើទី2គឺគ្រូបង្រៀនត្រូវតែប្រើតាក់ទងជាមួយនឹង expression ស្អីគេ expression បាទ expression មានន័យថាបទបង្ហាញបាទបទបង្ហាញគឺបទបង្ហាញតាក់ទងជាមួយនឹង lesson របស់យើងតើណាតាក់ទងជាមួយនឹង lesson របស់យើងឧបមាថាយើងបង្រៀនអំពី present simple អញ្ចឹងយើងគួរតែបង្ហាញអ្វីដែលស្ថិតនៅកម្រិតនៃ present simple នោះយើងអាចលើកជាឧទាហរណ៍បែបជាលក្ខណៈជាក់លាក់បែបជាលក្ខណៈសាមញ្ញតើណា
đam bay prakot chẳng ná thưa ở sở nâng quạt người xuống dồn tờ lơ ở quay để dương cho bóng hai anh nâng cái áo một thằng expression tí bảyคือ ma'am ហ្នឹងបើសិនជាមេរៀនតាក់ទងជាមួយនឹងរូបភាពយើងគួរតែលើករូបភាពណាដែលស្ថិតនៅក្នុងបរិបទជាក់ស្ដែងឧបមាថាមេរៀនយើងរៀនអំពី COVID-19 អញ្ចឹងយើងអាចយកជារូបភាពចេញពីអ៊ីនធឺណិតឬក៏ចេញរូបភាពជាក់ស្ដែងណាមួយយកមកបង្ហាញសិស្សមកអាហ្នឹងហើយគេឲ្យឈ្មោះថា ma'am ហ្នឹងគឺចង់បង្ហាញតាក់ទងជាមួយនឹងរូបភាពហ្នឹងគឺតាក់ទងជាមួយនឹង lesson របស់យើងមែនមេរៀនយើងនិយាយអំពី COVID-19 យើងទៅលើកពពួក animal យកមកបង្ហាញសិស្សមិនមែនទេតោះណាយើងបង្ហាញរូបភាពណាដែលពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងអាហ្នឹងហើយគេឲ្យឈ្មោះថា ma'am តោះណានអត់តោះណាឆើចូលសំណួរទី3 How should teacher give instruction តើគ្រូបង្រៀនគួរតែផ្ដល់ការណែនាំឬក៏ការបង្ហាត់បង្ហាញទៅកាន់សិស្សដោយរបៀបណាទី1 Be as simple as possible គឺគេឲ្យយើងបង្ហាញតែភាពជាក់លាក់ភាពសាមញ្ញបានហើយអត់ឲ្យបង្ហាញអ្វីដែលជាលក្ខណៈបែប critical thinking ទេយើងប្រើជាលក្ខណៈ critical thinking បានតែសិស្សគេហៅថា elder ឬក៏ដាល់លើដាល់ឯងតិចតួចហ្នឹងបាទយើងអាចប្រើនឹងបានជាលក្ខណៈ critical thinking អញ្ចឹង be as simple as possible នេះគឺចង់បង្ហាញអំពីគ្រូបង្រៀនត្រូវតែផ្ដល់ instruction បែបជាលក្ខណៈ simple ទៅកាន់សិស្សអត់ឲ្យប្រើជាលក្ខណៈ critical ទេណាទី2គ្រូបង្រៀនគឺត្រូវតែផ្ដល់ instruction បែបជាលក្ខណៈ logical មានន័យថាបើភាសាគណិតវិទ្យាគេឲ្យឈ្មោះថាតក្កវិទ្យាប៉ុន្តែនៅក្នុងន័យ teaching methodology គឺយើងបកប្រែថាភាពសមហេតុសមផលតើណាភាពសមហេតុសមផលអញ្ចឹងគ្រូបង្រៀនគឺត្រូវតែផ្ដល់ instruction បែបជាលក្ខណៈ logical ភាពសមហេតុសមផលភាពត្រឹមត្រូវនៅក្នុងភាសា science វិទ្យាសាស្ត្រយើងថា 1+1 គឺស្មើ2ប៉ុន្តែនៅក្នុង social science 1+1 មិនប្រកាសថា2ទេតើណាបាទអញ្ចឹងយើងត្រូវពន្យល់យ៉ាងម៉េចបានថាមិនប្រកាសថា2 1+1 អាចទៅជា3 1+1 អាចទៅជា4 1+1 អាចទៅជា5មូលហេតុបាន5មកពីយើងវាបូកទៅខុសមូលហេតុថា 1+1 ស្មើ2មកពីយើងវាបូកទៅត្រឹមត្រូវឃើញទេដល់ពេលយើងបកស្រាយអញ្ចឹងគឺគ្រូផ្ដល់ instruction បែប logical តើម៉ានអីចឹងតើអត់ចំណុចហ្នឹងតែខ្ញុំអត់សូវតន់ចេះលក្ខណៈថាទ្រឹស្ដីហ្នឹងមែនបាទយើងអាចជាលក្ខណៈទ្រឹស្ដីក៏បានប៉ុន្តែទ្រឹស្ដីបងអូនត្រូវតែប្រកាសខ្លួនឯងថាទ្រឹស្ដីហ្នឹងមានភាពបកស្រាយច្បាស់លាស់ឬក៏ការបកស្រាយនោះសមហេតុសមផលឬក៏អត់ទាំងអ្នកយើងបកស្រាយទាំងអ្នកដែលស្ដាប់យើងបកស្រាយត្រូវតែប្រកាសទទួលបានដូចគ្នាដូចខ្ញុំនិយាយថា1+1 ស្មើ2បងអូនថា1+1គឺស្មើ2ទេស្រាប់តែខ្ញុំថា1+1មិនប្រកាសថា2ទេ1+1អាចស្មើទៅ3 1+1អាចស្មើទៅ4 1+1អាចស្មើ10ហើយបងអូនថាមិនទៅស្មើ10អញ្ចឹង teacher ខ្ញុំមាន logical របស់ខ្ញុំឃើញទេបងអូនថា1+1 ស្មើ2មកពីបងអូនវាបូកទៅត្រូវខ្ញុំថា1+1 ស្មើ10មកពីខ្ញុំវាបូកទៅខុសឃើញទេអញ្ចឹងខ្ញុំប្រាប់គាត់ថាខុសហើយនឹងត្រូវហ្នឹងគឺ logical អញ្ចឹងទាំងខ្ញុំក៏ទទួលយកបានប្អូនក៏ទទួលយកបានអញ្ចឹងហើយអាហ្នឹងគេឲ្យឈ្មោះថា logical តើបានអត់ចាអត់ណាតើផ្សេងតើអត់ Hello អូខេតើណាបើតើខ្ញុំបន្តទៀតបាទ
សំណួរទីម៉ាទី4 okay who should talk in the class ថាតើនរណាគេខ្លះគួរតែនិយាយនៅក្នុងថ្នាក់រៀនមានច្រើន a good teacher maximizes STT and minimize TTT ឬក៏ triple T ស្អីគេ TTT នេះ A good teacher minimize student teacher training and minimize teacher training ที่ខ្ញុំផ្លេចមួយទៀតបាទជប់ខ្ញុំមើលនេះតិចសិនខ្ញុំផ្លេចមួយទៀត Okay, yes. Teacher teach and test. Okay, teacher teach and test. អញ្ចឹងគ្រូបង្រៀនល្អគាត់ត្រូវតែអនុញ្ញាតឲ្យសិស្សធ្វើសកម្មភាពច្រើនជាងគ្រូធ្វើអញ្ចឹងនៅក្នុងករណីហ្នឹងគឺគាត់ចង់បង្ហាញថាយើងប្រកាសថានៅក្នុងថ្នាក់រៀនគឺមានតែគ្រូហើយនិងសិស្សនេះដែលគាត់ត្រូវតែនិយាយជាមួយគ្នាប៉ុន្តែក្នុងករណីនេះយើងសំដៅទៅលើសកម្មភាពគ្រូបង្រៀនមួយល្អគាត់ត្រូវតែបង្រៀនអ្វីមួយទៅកាន់សិស្សហើយអាចដឹកនាំសិស្សឲ្យធ្វើសកម្មភាពដែលគាត់បានបង្រៀនទៅកាន់សិស្សនោះឲ្យច្រើនជាងសកម្មភាពរបស់គ្រូតើមែនទេចំណុចទី1 Tuan STT នឹងមានន័យថាម៉េច student teach and test okay student teach and test and a teacher teach and test okay ចឹងតើណាបងគាត់តែចាំចេះគ្រូបង្រៀនមួយល្អគឺត្រូវតែដឹកនាំឬក៏ត្រូវតែបង្រៀនសិស្សឲ្យធ្វើសកម្មភាពច្រើនជាងគ្រូតើណាដោយសារយើងរៀនអនឡាញអញ្ចឹងតាមពិតខ្ញុំត្រូវឲ្យធ្វើសកម្មភាពអីមួយក្នុងកំឡុងពេលហ្នឹងប៉ុន្តែដោយសារយើងរៀនអនឡាញអញ្ចឹងយើងអនុវត្តជាលក្ខណៈ real practice ទៅវាអត់កើតតើណា real practice ណាមានតែយើងដាក់ធម្មតាបានណាដាក់ធម្មតាក្នុងបានណាបាទជប់ចាំផ្លែចាំផ្លែ Okay. Number 2. Students are people who need the practice, not the teacher. This is very important for you. The student have to practice more than teacher. Okay? អញ្ចឹងនៅក្នុងករណីនេះគឺសិស្សគឺជាបុគ្គលម្នាក់ដែលត្រូវការអនុវត្តច្រើនជាងគ្រូនៅក្នុងថ្នាក់រៀនមិនគ្រាន់តែទាល់តែគ្រូដាក់លំហាត់ឲ្យធ្វើបានប្អូនធ្វើនោះទេប្អូនអាចមើលមេរៀនប្អូនអាចធ្វើជាសកម្មភាពបែបជាលក្ខណៈ individual ខ្លួនឯងក៏បានប្អូនអាចអានសៀវភៅណាដែលមានលក្ខណៈ improve your ability ក៏បានឬក៏ឲ្យប្អូនអាចមានសកម្មភាពជាលក្ខណៈ your individual schedule ក៏បានប្រហែលណាអញ្ចឹងប្អូនត្រូវប្រកាសខ្លួនឯងថាសកម្មភាពទាំងអស់ហ្នឹងគឺប្អូនត្រូវតែ practice ជាលក្ខណៈប្រចាំមិនមែនជាគ្រូទេតើណា Okay. However, good
teacher teach test may have beneficial qualities if teacher know how to talk to students and know how to ration their language. It is like Stephen Grayson theory, comprehensive ball input. អញ្ចឹងនៅក្នុងករណីនេះគ្រូបង្រៀនមួយដែលបង្រៀននៅរបៀបនៃការធ្វើលំហាត់គឺគាត់ត្រូវតែមានគុណភាពមួយដែលជាលក្ខណៈផលប្រយោជន៍សម្រាប់សិស្សក្នុងករណីថាប្រសិនបើគ្រូនឹងដឹងពីរបៀបក្នុងការនិយាយក្នុងការ give instruction ទៅកាន់សិស្សដោយមិនបង្ហាញឬក៏ដោយមិនបង្រៀនអ្វីដែលពិបាកទៅកាន់សិស្សនោះទេដោយទ្រឹស្ដីរបស់លោក Stephen Grayson នឹងគាត់បាននិយាយថា comprehensible input មានន័យថាយើងត្រូវតែដាក់ចូលនៅចំណេះដឹងបែបជាលក្ខណៈទូលាយមានន័យថាសកម្មភាពដែលគ្រូត្រូវតែបង្ហាញទៅកាន់សិស្សគឺត្រូវតែមានលក្ខណៈ simple normal តើម៉ែនេះចំណុចហ្នឹងម្ដងទៀតគ្រូបង្រៀនដែលបង្រៀននៅរបៀបឲ្យសិស្សអនុវត្តមិនថាលំហាត់មិនថាអ្វីផ្សេងទេគឺគ្រូបង្រៀនត្រូវតែប្រកាសថាសកម្មភាពទាំងនោះគឺមានលក្ខណៈគុណភាពណាមានលក្ខណៈគុណភាពក្នុងករណីគ្រូដឹងពីរបៀបចង់បង្ហាញទៅកាន់សិស្សហើយគ្រូអត់ឲ្យបង្ហាញអ្វីដែលជាលក្ខណៈថ្មីដែលជាលក្ខណៈពិបាកទៅកាន់សិស្សនោះទេដែលដូចជាមួយនឹងទ្រឹស្ដីរបស់លោក Stephen Grayson ហ្នឹងគាត់បាននិយាយថា comprehensible input មានន័យថាយើងត្រូវដាក់អ្វីជាលក្ខណៈទូលាយអ្វីដែលជាលក្ខណៈសាមញ្ញតោះណាចំណេះដឹងដែលគ្រូនិយាយទៅកាន់សិស្សដែលគ្រូដាក់ទៅកាន់សិស្សគឺត្រូវតែមានលក្ខណៈបែប comprehensible input តើបានអត់ឡើយហ្នឹងតើ Yes please Hello ឆាតនឆើ Okay តើបើតនខ្ញុំ remove ទៅមួយទៀត Okay question number 1ខ្ញុំបានរាប់បាទ What are the best kind of lesson តើអ្វីទៅគឺជាប្រភេទដែលមេរៀនដ៏ល្អបំផុតដែលយើងគួរតែយកមកបង្រៀន So these are the best kind of the lesson. The first one of the greatest enemy of successful teaching is student boredom. Okay, student boredom. អញ្ចឹងបងអូនត្រូវប្រកាសខ្លួនឯងថាមួយក្នុងចំណោមសត្រូវមួយដែលល្អអស្ចារ្យដែលផ្ដោតសំខាន់ទៅលើការបង្រៀនដ៏ជោគជ័យមួយទៅកាន់សិស្សគឺ student boredom បងអូនអាចបញ្យល់ឃ្លានឹងបាន One of the greatest enemies of successful teaching is student boredom អូនអាចបញ្យល់បានYou know the word bored គេថាសត្រូវមួយក្នុងចំណោមសត្រូវដ៏អស្ចារ្យបំផុតទៅលើការបង្រៀនមួយដ៏ជោគជ័យគឺ student boredom គេចង់មានន័យថាម៉េចចង់និយាយថាសត្រូវដែលខ្លាំងរបស់សិស្សហ្នឹងគឺភាពខ្ជិលមែនទេចា៎ភាពខ្ជិលអូខេ
is similar ជិតត្រូវហើយបាទតោះអ្នកផ្សេងថាមិនទៀតអ្នកផ្សេងថាមិនទៀត Vậy thì chờ bé quan là đang cả thuần tròn là mấy riêng về là group riêng chờ. Okay, very good. Okay, chẳng sạch trâu muối đỏ chá không trong năm sạch trâu chỉ trán nay ca bằng riêng muối đỏ chụp cháy cứ phiếp thuần tròn là bà sao này bà sân chỉ dương bằng riêng mê riêng tấu sao miền phiếp thuần tròn anh đang cứ chỉ sạch trâu enemy bao nhiêu này toàn sạch sạch nè bà chẳng ấyครูបង្រៀនត្រូវតែប្រកាសខ្លួនឯងថាយើងមានចំណុចណាមួយដែលធ្វើឲ្យសិស្សហ្នឹងមានភាព interest in your lesson ត្រូវតែប្រកាសខ្លួនឯងថាយើងត្រូវមាន technique ឬក៏ត្រូវមានវិធីសាស្ត្រអីដើម្បីកុំឲ្យធ្វើឲ្យសិស្សធុញទ្រាន់យើងត្រូវមានវិធីសាស្ត្រអីមើលនរណាឆ្លើយបាននរណាឆ្លើយបានតែយើងត្រូវមានវិធីសាស្ត្រអីយើងត្រូវមានវិធីសាស្ត្រអីឆ្លើយបានទេអូខេអញ្ចឹងគេថា yes ចូលរួមតិចចាវិធីសាស្ត្រកុំឲ្យស្បត់ត្រន់មានតែពេលបង្រៀនហ្នឹងកុំបញ្យលសុទ្ធពេកអីចឹងគេថាយើងបញ្យលខ្លះទៅអាចនិយាយអីផ្សេងបន្តិចបន្តួចតាក់ទងនឹងការរៀនសូត្រអីចឹងទៅឬក៏យើងឲ្យមានកម្មវិធីអីនិយាយក្នុងពេលបង្រៀនហ្នឹងកណាគិតតែបញ្យលសុទ្ធពេកឬក៏រៀនសតពេកអាហ្នឹងច្បាស់ជាមានភាពធុញទ្រាន់អូខេអញ្ចឹងត្រូវបញ្យល់អ្វីដែលខាងក្រៅមែនទេបងបាទកុំបញ្យល់ទៅមេរៀនខ្លាំងពេកអូខេហ្នឹងជាវិធីសាស្ត្រមួយដែរយកបញ្ហាខាងក្រៅប៉ុន្តែជាបញ្ហាល្អយកមកនិយាយឲ្យសិស្សស្ដាប់ឲ្យអីខ្លះអីចឹងទៅអូខេតើអ្នកផ្សេងថាមួយទៀតតើវិធីសាស្ត្រអីដើម្បីកុំឲ្យសិស្សធុញទ្រាន់Yes, please. Please. May I ask nào vậy nhỉ? Hả? Yes. បើតាមកំណត់ខ្ញុំនៅក្នុងថ្នាក់មួយតែងតែមានសិស្សគាត់ចូលចិត្តរៀនហើយនឹងមិនសូវចូលចិត្តរៀនហើយនឹងមិនចូលចិត្តរៀនអញ្ចឹងក្នុងជាគ្រូបើសិនជាសិស្សគាត់ចូលចិត្តរៀនគាត់ប្រកាសជាអត់សូវមានភាពធន់ទ្រាន់ម៉ាទេប៉ុន្តែបើសិស្សតែអត់ចូលចិត្តរៀនហ្មងអានឹងគាត់មានភាពធន់ទ្រាន់ច្រើនប៉ុន្តែបើយើងអត់ចង់ឲ្យមានភាពធន់ទ្រាន់ជាមួយនឹងការបង្រៀនរបស់យើងនៅពេលដែលយើងកំពុងដែលបង្រៀនហ្នឹងគឺយើងឧស្សាហ៍ដើរទៅចិត្តគាត់ឬក៏ឧស្សាហ៍សួរនាំគាត់ថាយ៉ាងម៉េចមេរៀនដែលគាត់បរៀនទៅចាប់បានឬក៏ចាប់បានទេពីព្រោះអីពេលខ្លះយើងបង្រៀនមានសិស្សដែលគាត់ប្រកែដល់ពេលអញ្ចឹងគាត់ចាប់បានដល់ពេលយើងសួរថាគាត់តន់នៅអញ្ចឹងដែលសិស្សដែលគាត់ងាយចាប់បានហ្នឹងគាត់ថាគាត់តន់ហើយប៉ុន្តែដោយឡែកសិស្សដែលគាត់អត់សូវចាប់បានហ្នឹងគាត់អត់ហ៊ានសួរផងហើយអញ្ចឹងវាធ្វើឲ្យគាត់នឹងមានភាពធុញទ្រាន់អញ្ចឹងយើងមើលដែរថាក្នុងសិស្សយើងក្នុងថ្នាក់របស់យើងនឹងមានសិស្សប្រភេទណាខ្លះអញ្ចឹងយើងឧស្សាហ៍ទៅសួរនាំគាត់ឬក៏បញ្យល់គាត់បន្ថែមអីចឹងណាច្រើន Okay, that's good. Yes, that's all. អញ្ចឹងសរុបមកវិញបាទអូនចង់សង្កត់ធ្ងន់ថានៅក្នុងថ្នាក់មួយគឺមានសិស្សខ្លះចង់រៀនសិស្សខ្លះអត់ចង់រៀនហើយមានសិស្សខ្លះទៀតគាត់អត់ហ៊ានសួរទៅដល់គ្រូបាទកាលណាគាត់ហ៊ានសួរដល់គ្រូនៅពេលដែលគាត់មានចម្ងល់ឬក៏អត់យល់ក្នុងចំណុចណាមួយដោយប្រការណាមួយនោះគឺគាត់ហ៊ានសួរគ្រូអញ្ចឹងធ្វើឲ្យគាត់មានភាពធុញទ្រាន់ដែរអញ្ចឹងដើម្បីដោះស្រាយវិធីសាស្ត្រហ្នឹងទាំងអស់ហ្នឹងបាទដើម្បីដោះស្រាយវិធីសាស្ត្រទាំងអស់ហ្នឹង
គឺប្អូនដែលអត់ហ៊ានសួរគឺខ្ញុំ motivate ឲ្យសួរវិញដល់នេះខ្ញុំ motivate ឲ្យសួរបាទខ្ញុំបើកទូលាយសួរពេលណាក៏បានសួរម៉ោងណាក៏បានណាហ្នឹងសម្រាប់ខ្ញុំសួរម៉ោងណាក៏បានសួរពេលវេលាណាក៏បានណានៅក្នុងចំណុចនីមួយៗហ្នឹងប៉ុន្តែនៅក្នុងចំណុចនេះបងអូនគ្រាន់តែចង់ដោះស្រាយថានៅក្នុងចំណុចដែលគ្រូត្រូវតែធ្វើត្រូវតែប្រកាសថាមេរៀនដែលគ្រូបង្រៀនទៅកាន់សិស្សហ្នឹងធ្វើយ៉ាងម៉េចគឺត្រូវតែប្រកាសខ្លួនឯងថាមេរៀនដែលបង្រៀនធ្វើកុំឲ្យសិស្សឃើញទ្រាំបាទអញ្ចឹងក្នុងចំណុចហ្នឹងគ្រូបង្រៀនម្នាក់គឺគាត់ត្រូវតែមានវិធីសាស្ត្រផ្សេងគ្នាទៅតាមកលៈទេសៈទៅតាមពេលវេលានៅក្នុងថ្នាក់រៀនហ្នឹងបាទអញ្ចឹងខ្ញុំចង់ recommend ទៅកាន់បងអូនថាអញ្ចឹងខ្ញុំនិយាយជាលក្ខណៈ general មិនផ្ដោតសំខាន់ទៅលើនរណាម្នាក់ទេ general បងអូនដែលអត់ហ៊ានសួរមកបងបាទគឺបងអូនត្រូវតែ motivation ខ្លួនឯងអត់ច្បាស់កន្លែងណាមានចំណុចណាឆ្ងល់គឺបងអូនត្រូវតែលើកឡើងមកកុំខ្លាចសិតតែគ្នាយើងទេគ្រូក៏ជាមនុស្សបងអូនក៏ជាមនុស្សមិនជាអីផ្សេងក្រៅពីមនុស្សទេណាអញ្ចឹងបងអូនសួរមកចំណុចដែលបងអូនឆ្ងល់ចំណុចដែលបងអូនមិនច្បាស់គឺបងអូនអាចសួរបានណាបាទអញ្ចឹងគ្រូបង្រៀនម្នាក់ដើម្បីដោះស្រាយបញ្ហាទាំងអស់នោះបានគឺបងអូនត្រូវប្រកាសខ្លួនឯងថានៅពេលដែលបងអូនទទួលបានព័ត៌មានថ្មីពីគ្រូហើយគ្រូចង់បង្ហាញអ្វីថ្មីទៅកាន់បងអូនត្រូវប្រកាសខ្លួនឯងថាអ្វីដែលគ្រូប្រាប់ទៅបងអូនទទួលបានប៉ុន្មានភាគរយទៅលើមេរៀនដែលគ្រូបង្រៀនណាហើយគ្រូត្រូវប្រកាសខ្លួនឯងថាតើអ្វីដែលយើងប្រាប់ទៅកាន់សិស្សហ្នឹងសិស្សមានភាពធុញទ្រាន់ឬក៏អត់បើសិនជាសិស្សអត់មានភាពធុញទ្រាន់ហើយសិស្សពេញចិត្តជាមួយនឹងការរៀនរបស់យើងអានឹងហើយគេឲ្យឈ្មោះថា successful teaching តើបានទេ successful teaching អញ្ចឹងតើនេះចំណុចហ្នឹងអានេះខ្ញុំចង់សួរថាតើយើងត្រូវដោះស្រាយយ៉ាងម៉េចទេយើងមានវិធីសាស្ត្រផ្សេងគ្នាណាក្នុងការដោះស្រាយប៉ុន្តែបើសិនជាយើងអនុវត្តនៅក្នុងថ្នាក់រៀនវិញគឺបងអូនត្រូវតែប្រកាសខ្លួនឯងថានៅក្នុងថ្នាក់រៀនរបស់បងអូននឹងមានពេលវេលាគ្រប់គ្រាន់នៅក្នុងការប្រមាលមើលទៅលើសកម្មភាពនៃមេរៀននីមួយឬក៏មានន័យថាក្នុងមួយមេរៀនគឺយើងត្រូវតែ set time table ឬក៏ set ជា course outline សម្រាប់យើងប៉ុន្តែយើងមានពេលវេលាគ្រប់គ្រាន់នៅក្នុងការ doing activity នឹងឬក៏អត់ណាបាទដូចករណីថាយើងអាចនិយាយរឿងខាងក្រៅឬក៏អាចនិយាយអ្វីមួយខាងក្រៅណាហ្នឹងសម្រាប់សិស្សដែលគាត់មានភាពធុញទ្រាន់ចឹងសម្រាប់សិស្សដែលគេអត់មានភាពមានន័យថាគេចង់រៀនបាទឬក៏អត់ចង់ស្ដាប់អ្វីខាងក្រៅអញ្ចឹងអាហ្នឹងវាជាបញ្ហាមួយដែលយើងត្រូវចោទជាសំណួរថាតើនៅពេលដែលយើងនិយាយខាងក្រៅហ្នឹងយើងមានពេលវេលាគ្រប់គ្រាន់ក្នុងការបញ្ចប់មេរៀននឹងឬក៏អត់តែប៉ុណ្្នឹងទេតោះណាអញ្ចឹងគ្រូខ្លួនឯងត្រូវសួរខ្លួនឯងត្រូវដោះស្រាយខ្លួនឯងយើងត្រូវរកតិចនិចយ៉ាងម៉េចដើម្បីធ្វើឲ្យសិស្សហ្នឹងគឺបំបត្តិការធុញទ្រាន់ទាំងសិស្សដែលចង់រៀនទាំងសិស្សដែលគាត់ចង់ស្ដាប់អ្វីដែលថ្មីពីខាងក្រៅតោះណាអញ្ចឹងអាហ្នឹងគឺជាវិធីដោះស្រាយយើងត្រូវរកវិធីសាស្ត្រអីយើងអាចមានរឿងអីផ្សេងនិយាយណាដែលពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងណាយើងអាចមានវិធីសាស្ត្រផ្សេងទៀតក្នុងការដោះស្រាយបញ្ហាទាំងអស់ហ្នឹងអញ្ចឹងតើនេះចំណុចទី1តើនេះអញ្ចឹងតើចាឆាអូខេ yes ចំណុចទី2 therefore teacher need to violate their own behavior pattern អញ្ចឹងគ្រូបង្រៀនគឺត្រូវតែធ្វើអ្វីដែលជាគំរូទៅកាន់សិស្សបាទមានន័យថានៅពេលដែលគាត់បង្រៀនអ្វីមួយឬក៏គាត់ចង់បង្ហាញអ្វីមួយថ្មីទៅកាន់សិស្សគាត់ត្រូវតែបង្ហាញដោយគ្មានលាក់លៀមដោយគ្មាន
គេហៅថាភាពរាំងស្ទះទៅលើសកម្មភាពនៃមេរៀននីមួយៗហ្នឹងទាំងចិត្តគំនិតទាំងអាកប្បកិរិយាទាំងការពន្យល់ទៅកាន់សិស្សអញ្ចឹងគ្រូត្រូវតែ violate តាក់ទងជាមួយនឹង own behavior pattern របស់គាត់ណាទី3 surprise and variety of the lesson are good but don't be overwhelming កន្លែងហ្នឹងគេចង់មានន័យថាម៉េចនរណាអាចដឹងកន្លែងចង់មានន័យថាម៉េច surprise and variety of lesson are good don't be overwhelming ចង់មានថាម៉េច Who know កន្លែងនឹងចង់និយាយថារៀនមេរៀនអីដែលល្អឆើតតែគុំលក្ខណៈគុំបរៀនលើសពេកចឹងមែនទេឆើលើសលុបវិញ Okay that's good អីទៀតបាទអានេះគឺពាក់ព័ន្ធជាមួយនឹងបងប៉ូលីនគាត់ចែកម្លែកមុនហ្នឹងបាទអញ្ចឹងគ្រូបង្រៀនគឺត្រូវប្រកាសខ្លួនឯងថាមេរៀនដែលគ្រូបង្រៀនចង់បង្ហាញទៅកាន់សិស្សហ្នឹងគឺអត់ឲ្យសិស្សហ្នឹងដឹងមុនទេមានន័យថាបើកាលណាសិស្សដឹងមុនសិស្សគាត់បានអានគាត់លែងចិត្តមានចិត្តចង់រៀនហើយមេរៀនទាំងអស់ហ្នឹងកុំឲ្យលើសលួសខ្លាំងពេក overwhelming តោះនេះអត់ឲ្យលើសលួសខ្លាំងទេមានន័យថាបើសិនជាមេរៀនហ្នឹងបាទតាក់ទងជាមួយនឹង present simple យើងកុំបង្រៀនអ្វីដែលលើសពី present simple ធំកម្រិត present simple បានហើយតោះណាអញ្ចឹងធំកម្រិត present simple បានហើយណាអញ្ចឹងកុំបង្រៀនអ្វីដែលលើសពី present simple ហើយមេរៀនដែលយើងចង់បង្ហាញទៅកាន់សិស្សហ្នឹងគឺហាមឲ្យសិស្សដឹងមុនកាលណាសិស្សដឹងមុនគាត់បានអានគាត់នៅតែមករៀនហ្នឹងព្រោះដើម្បីវត្តមានសិស្សខ្លះគិតវត្តមានជាធំបាទអញ្ចឹងគាត់នៅតែមករៀនអញ្ចឹងប៉ុន្តែនៅពេលដែលគាត់ចូលរៀនគាត់កោគេកោឯងអាចកោគេកោឯងអញ្ចឹងទៅឬក៏គាត់ដឹងមេរៀនមុនមេរៀនចេះហើយគាត់មានមោទនភាពមានជាលក្ខណៈ proud high proud តែម្ដងតោះណាអញ្ចឹងបាទចំណុចចុងក្រោយGood teacher find a balance between predictable safety and unexpected variety អញ្ចឹងគ្រូល្អម្នាក់គាត់ត្រូវតែមានតុល្យភាពមានភាពស្មើគ្នារវាង predictable safety ហើយនិង unexpected variety មានន័យថាម៉េច predictable safety ហើយនិង unexpected variety អញ្ចឹងគ្រូបង្រៀនម្នាក់គាត់ត្រូវតែមានតុល្យភាពរវាងមេរៀនដែលគាត់បង្រៀនទៅកាន់សិស្សមានលក្ខណៈបែបងាយស្រួលមានលក្ខណៈបែបសាមញ្ញដែលធ្វើឲ្យសិស្សងាយយល់ណានៅក្នុងភាសា teaching methodology safety នេះយើងអាចបកប្រែថាបែបសុវត្ថិភាពទេណាគឺគេចង់សំដៅទៅលើមេរៀនដែលគ្រូបង្រៀនគឺត្រូវតែមានលក្ខណៈសាមញ្ញបាទណាហើយ unexpected variety មានន័យថានៅពេលដែលគ្រូបង្រៀនទៅកាន់សិស្សហ្នឹងជាលក្ខណៈសាមញ្ញហើយគ្រូក៏មិនត្រូវប្រកាសឬក៏ត្រូវរំពឹង 100% ទៅលើមេរៀនដែលគាត់បង្រៀនទៅកាន់សិស្សដែរប៉ុន្តែសំណួរសួរថានៅពេលដែលគ្រូអត់រំពឹងមេរៀនដែលចង់បង្រៀនទៅកាន់សិស្សហ្នឹងណារំពឹងថាប៉ុន្មានភាគរយតើគ្រូយកអីមកវាស់យើងយកទៅលើមេរៀនដែលយើងបង្រៀនទៅកាន់សិស្សហ្នឹងយើងដាក់លំហាត់ឲ្យគាត់ធ្វើបើគាត់ធ្វើបានមេរៀនគាត់យល់បើគាត់ធ្វើមិនបានអញ្ចឹងមានន័យថាមេរៀនហ្នឹងគាត់អត់ទាន់យល់ទេអញ្ចឹងយើងអត់ឲ្យយើង expectation ទៅលើមេរៀនដែលយើងបង្រៀនទៅកាន់គាត់តិចទេអញ្ចឹងមានន័យថានៅក្នុងករណីនេះគ្រូបង្រៀនមួយល្អគាត់ត្រូវតែស្វែងរកនៅតុល្យភាពរវាងមេរៀនសាមញ្ញហើយនឹងភាពមិនរំពឹងទុកទៅលើមេរៀនដែលគាត់បង្រៀនមានន័យថាអត់ឲ្យរំពឹងទុកពេកទេ
កាលណាយើងរំពឹងទុកពេកយើងមានមោទនភាពខ្លួនឯងឃើញទេបាទមានមោទនភាពប៉ុន្តែយើងរំពឹងអ្វីនៅពេលដែលយើងដាក់លំហាត់ឲ្យសិស្សធ្វើបានអានឹងយើងរំពឹងតោះបានទេចឹងបានចា teacher Okay, so remove to the next. Okay, one more thing. How important is it to follow a pre-arranged plan? តើវាមានសម្រាប់សំខាន់របៀបណាក្នុងការរៀបចំមេរៀនមុនវាមានសារៈសំខាន់របៀបណាក្នុងការរៀបចំមេរៀនមុនបាទអញ្ចឹងនៅពេលដែលយើងទៅបង្រៀនសិស្សយើងត្រូវប្រកាសខ្លួនឯងថាអ្វីដែលយើងរៀបចំមុនហ្នឹងគឺយើងបានត្រៀមលក្ខណៈរួចរាល់ទៅលើអ្វីដែលយើងចង់បង្រៀនសិស្សហ្នឹងនៅពេលដែលយើងគូនេះបាទនៅពេលដែលយើងបង្រៀនសិស្សហ្នឹងមុនទៅបង្រៀនសិស្សយើងត្រូវតែរៀបចំអ្វី material lesson plan any material that related to your teaching skill in order to be ready for your teaching performance in the real class. In order to avoid some things is lack of your material, teaching material. Okay. So the first one, it is one thing to be able to plan lesson, which will have variety, but being flexible when the class is actually taking place is another matter altogether. លក្ខណៈសំខាន់ដែលយើងត្រូវតែ plan មុនដែលយើងទៅបង្រៀនហ្នឹងគឺវាអាចជួយឲ្យយើងបែងចែកពេលវេលាមួយបានល្អមានន័យថាមិនគ្រាន់តែពេលវេលាទេសូម្បីតែសម្ភារៈនៃការបង្រៀនក៏យើងបែងចែកបានយ៉ាងល្អផងដែរឧទាហរណ៍មុនពេលដែលយើងទៅបង្រៀនសិស្សយើងត្រូវរៀបចំឲ្យខ្លះសម្ភារៈបង្រៀនតាំងពីទឹកហ្វឺតតាំងពីមេរៀនណាដែលត្រូវបង្រៀនទៅកាន់សិស្សតាំងពីលំហាត់ដែលត្រូវចែកទៅកាន់គាត់ណាតាំងពីសិភៅពុំបាទបង្ហាញគាត់តាំងពីអ្វីផ្សេងទៀតឃើញទេបាទហើយគ្រូបង្រៀនម្នាក់គាត់ត្រូវតែមានលក្ខណៈបត់បែនណាទាំងនៅក្នុងថ្នាក់ក៏ដោយទាំងក្រៅថ្នាក់ក៏ដោយគាត់ត្រូវតែមានភាពបត់បែនជានិច្ចពេលដែលគាត់ចាប់ដើមទៅបង្រៀនសិស្សគាត់គួរតែចាប់ដើមពីចំណុចណាទៅមុនពីព្រោះទីទៀតយើងមេរៀនចុងក្រោយគេយើងនឹងរៀនអំពី lesson plan ណាអញ្ចឹងយើងនឹងធ្វើ lesson plan នៅពេលដែលយើងធ្វើ lesson plan យើងនឹងដឹងអំពីក្បួននៃការឬក៏អត្ថប្រយោជន៍នៃការរៀបចំមេរៀនមុនដែលយើងទៅបង្រៀនណាបាទយើងនឹងដឹងបាទអញ្ចឹងនៅក្នុងករណីនេះខ្ញុំគ្រាន់តែចង់បង្ហាញថាកាលណាយើងរៀបចំមេរៀនមុនគឺធ្វើឲ្យយើងនឹងត្រៀមលក្ខណៈរួចរាល់នៅក្នុងការបែងចែក teaching material របស់យើងតើណាបាទទាំងនៅក្នុងថ្នាក់ទាំងនៅក្រៅថ្នាក់រៀនហើយយើងត្រូវប្រកាសខ្លួនឯងថា good teacher are flexible គ្រូបង្រៀនមួយដ៏ល្អគឺជាគ្រូដែលចេះបត់បែនទៅតាមកាលៈទេសៈមិនបានចេះបត់បែនតាមកាលៈទេសៈខ្ញុំឧទាហរណ៍សាមញ្ញមួយឧបមាថាអញ្ចឹងមេរៀនមួយហ្នឹងសិស្សសួរទៅយើងអត់ចេះអញ្ចឹងយើងត្រូវចេះបត់បែនយ៉ាងម៉េចយើងត្រូវមាន technique អីមិនយើងខ្លាចវិញមេរៀនខ្ញុំអត់ចេះទេគ្រូបង្រៀនត្រូវ flexible ត្រូវចេះបត់បែនយើងអាចនិយាយថាមេរៀនហ្នឹងចាំខ្ញុំទៅសួរអ្នកដែលមានចំណេះដឹងជាងខ្ញុំឬក៏ទៅស្រាវជ្រាវឯកសារណាមួយហើយថ្ងៃស្អែកខ្ញុំនឹងមកប្រាប់បងវិញឧទាហរណ៍សាមញ្ញតើណាអញ្ចឹងបើសិនគាត់សួរដល់យើងអត់ចេះណាយើងត្រូវមានបត់បែនកាលៈទេសៈអញ្ចឹងណាបើសិនគាត់សួរខាងក្រៅមេរៀនហើយយើងឆ្លើយមកអត់ចេះណាបាទយើងអាចសួរព្រោះមេរៀនហ្នឹងយើងអាចថាជាមេរៀនក្រៅពីមេរៀនរបស់យើងអញ្ចឹងយើងអាចទៅស្រាវជ្រាវឯកសារណាផ្សេងឬក៏សួរអ្នកដែលមានចំណេះដឹងជាងយើងណាអញ្ចឹងអាហ្នឹង good teacher are flexible តើណាណាចឹងក្នុងករណីនេះគ្រាន់តែ
trong bằng chẹt hẹp ônទាំងអស់គ្នាថានៅក្នុងចំណុចនេះគឺគ្រូបង្រៀនម្នាក់ល្អម្នាក់គាត់ត្រូវតែរៀបចំមេរៀនឲ្យបានមុនគាត់ទៅបង្រៀនដើម្បីអីដើម្បីត្រៀមលក្ខណៈនៅក្នុងការបែងចែកទាំងពេលវេលាបែងចែកទាំងសម្ភារៈនៃការបង្រៀនហើយគ្រូបង្រៀនល្អគឺត្រូវតែចេះបត់បែនទៅតាមកលៈទេសៈមិនថាកលៈទេសៈហ្នឹងលំបាកឬក៏សនុកទេគឺត្រូវចេះបត់បែនទាំងអស់តោះណាចឹងតោះអត់ចំណុចហ្នឹងតនឈើតនតមួយទៀត What is special about teaching adult តើអ្វីទៅជាលក្ខណៈពិសេសក្នុងការបង្រៀនពពួកសិស្ស adult បាទពពួកសិស្ស adult អញ្ចឹងនៅក្នុងករណីនេះដើម្បីបង្រៀនឬក៏ហៅជាលក្ខណៈពិសេសក្នុងការបង្រៀនសិស្សបែប adult គឺយើងត្រូវអនុវត្តប្រមាណចំណុចខាងក្រោមនេះអូខេទី1 Perhaps the greatest difference between adults and younger age is that the former come to the lesson with a long history of learning experience អញ្ចឹងគេថាលក្ខណៈខុសគ្នាខ្លាំងរវាងសិស្សដែលពេញវ័យហើយនិងសិស្សដែលក្មេងហ្នឹងគឺមេរៀនដែលសិស្សដាល់គាត់បានដឹងហើយសិស្សដែលនៅក្មេងហ្នឹងគាត់មិនបានដឹងអញ្ចឹងសិស្សដាល់ប្រកាសជារៀនទៅតាមអ្វីដែលគាត់ធ្លាប់រៀនមកពីមុនអានោះគឺជាលក្ខណៈខុសគ្នាព្រោះអាដាល់គាត់ critical thinking របស់គាត់មានលក្ខណៈ high ជាងសិស្សបែប younger age តើណាអញ្ចឹង critical thinking របស់អាដាល់គឺគាត់មានភាពវៃឆ្លាតជាងហើយការរៀនរបស់គាត់គឺរៀនផ្ដោតសំខាន់ទៅលើ learning experience ប៉ុន្តែ younger age គឺគាត់អត់មាន experience អីទាំងអស់គាត់ចាប់ផ្ដើមមកគឺទៅទេដូចយើងនៅពីក្មេងអញ្ចឹងឃើញទេពេលយើងចូលរៀនមត្តេយ្យមុនដំបូងយើងរៀនកខដូចផ្ដល់អ្វីដែលយើងមិនធ្លាប់ដឹងតាំងពីយើងចាប់បដិសន្ធិនៅក្នុងផ្ទៃម៉ាក់របស់យើងដល់ណាដល់ពេលយើងកាន់មកពេញវ័យយើងចូលរៀនយើងរៀនអកខថ្មីប៉ុន្តែសិស្សដល់អត់ទេអាកខក៏ធ្លាប់ដឹងអស់អាហ្នឹងគឺជា learning experience របស់គាត់គាត់អត់ទៅរៀនអាហ្នឹងទៀតទេគឺគាត់រៀនអ្វីបែបថ្មីថ្មីដែលគាត់មិនធ្លាប់បានដឹងមុនតើណាអញ្ចឹងចាស់ហ្នឹងគឺលក្ខណៈខុសគ្នាទី2 those learning experience both good and bad will help them to form strong opinion about how teaching and learning should be carried out អញ្ចឹង learning experience បទពិសោធន៍នៃការរៀនរបស់សិស្សដាល់ហ្នឹងទាំងល្អក៏ដោយទាំងអាក្រក់ក៏ដោយគឺអាចជួយពួកគេឲ្យកំណត់នៅគោលគំនិតមួយដល់ពូកែអំពីរបៀបនៃការបង្រៀននិងការរៀនដែលគេត្រូវតែអនុវត្តអញ្ចឹងសិស្សដាល់គាត់រៀនទៅតាម learning experience របស់គាត់ learning experience របស់គាត់អាចមានល្អអាចមានអាក្រក់ប៉ុន្តែភាពអាក្រក់ហើយនិងភាពល្អនោះក៏អាចជួយឲ្យគាត់ថ្លឹងថ្លែងរកចំណុចណាដែលធ្វើឲ្យ opinion របស់គាត់នោះ strong ហើយគាត់ក៏ដឹងពីរបៀបនៃការរៀនហើយនិងការបង្រៀនហ្នឹងដែលគាត់គួរតែអនុវត្តអាហ្នឹងគាត់ដឹងជាង younger age អាហ្នឹងសិស្សដាល់តោះណាអញ្ចឹងអានេះគឺជាលក្ខណៈពិសេសរបស់ adult នៃការបង្រៀនទៅលើ adult គឺគាត់បង្រៀនអ្វីទាក់ទងជាមួយនឹង learning experience របស់គាត់តើបានទេអញ្ចឹងចំណុចហ្នឹងតើណាគ្នាយើងតើណាអូខេតោះបើតន់ហើយយើងចូលលក្ខណៈប្រៀបធៀបបាទ some general characteristics of adult learners as compared to children you mean childhood ហើយនិង adulthood បាទ childhood មានតែកុមារភាពដល់ពេល adulthood មានន័យថាម៉េចយុវវ័យភាពអញ្ចឹងហ៎ឬបាទមែនទេគឺភាពជាយុវវ័យបាទអញ្ចឹង childhood គឺគាត់ស្ថិតនៅក្នុងប្រភេទ
inexperienced learner គឺជាប្រភេទអ្នករៀនបែបអត់មានបទពិសោធន៍ព្រោះពេលគាត់យើងសម័យមើលពេលយើងចូលរៀនសាលាមត្តេយ្យដំបូងអត់ទាន់មានអីសោះសូម្បីតែកហ្នឹងចាប់ផ្ដើមពីណាតែមុនយើងអត់ទាន់ចេះសរសេរអញ្ចឹងមិនគាត់អត់ទាន់មានបទពិសោធន៍ប៉ុន្តែសម្រាប់ adulthood គឺ experienced learner គឺគាត់គឺជាអ្នករៀនដែលមានបទពិសោធន៍ឃើញទេទី2 dependent learner ស្អីគេ dependent learner childhood គឺគាត់គឺជាអ្នករៀនដែលយ៉ាងម៉េចมันមានភាពជឿជាក់ទៅលើខ្លួនឯងមានន័យថាពេលខ្លះគាត់ចង់រៀនក៏រៀនទៅពេលខ្លះគាត់មិនចង់រៀនក៏អត់រៀនទៅណាបាទហ្នឹង childhood គាត់លេងច្រើនអាហ្នឹងចឹងសម្រាប់ទៅលើគាត់ចូលចិត្តលេងច្រើនណាលេងច្រើនប៉ុន្តែសម្រាប់ adulthood វិញគឺគាត់ជាអ្នករៀនបែប independent learner គឺគាត់ជាអ្នករៀនបែបឯករាជ្យមានន័យថាមិនថាគាត់នឹងដើរលេងទេណាគាត់នឹងរៀនពេលខ្លះគាត់ចាក់បែងចែកពេលវេលារៀនរបស់គាត់បាទឧបមាថាពេលថ្ងៃអញ្ចឹងគាត់រៀននៅសាលារៀនទៅពេលយប់គាត់រៀននៅផ្ទះខ្លួនឯងទៅបាទអាហ្នឹង independent learner ការរៀនរបស់គាត់គឺរៀនដោយឯករាជ្យរៀនពេលណាក៏បានណាមួយទៀត childhood គឺគាត់រៀនបែប learning for future គឺគាត់រៀនសម្រាប់ទៅថ្ងៃអនាគតមានន័យថាម៉េចឥឡូវហ្នឹងគាត់អត់ទាន់ចេះកខទេគាត់ចូលរៀននៅសាលាមត្តេយ្យគាត់រៀននេះគ្រូបង្ហាញទៅគាត់ចេះកខចឹងគាត់រៀនចេះទៅថ្ងៃអនាគតប៉ុន្តែ adulthood វិញគឺ learning for now គឺគាត់រៀនចាប់ពីឥឡូវហ្នឹងទៅគាត់ហ្នឹងគាត់ចាប់ដើមរៀនចាប់ពីឥឡូវទៅគាត់អត់ចាំបាច់ដល់ស្អែកទេណាបាទមួយទៀត childhood learner subordinate to the teacher បាទស្អីគេ subordinate បាទ childhood ហ្នឹងគឺគាត់ជាប្រភេទអ្នករៀនដែលស្ថិតក្រោមការគ្រប់គ្រងរបស់គ្រូជាប់លាប់គ្រូត្រូវតែគ្រប់គ្រងទៅលើគាត់រហូតណាគ្រូត្រូវតែគ្រប់គ្រងទៅលើគាត់រហូតពេលចេញលេងក៏មើលគាត់ចូលថ្នាក់វិញក៏មើលគាត់ខ្លាចកូនគេបាក់ដៃបាក់ជើងណាបាទដល់ពេល adulthood learner is equal to the teacher គឺជាប្រភេទអ្នករៀនដែលផ្ដល់សិទ្ធិស្មើគ្នារវាងគ្រូហើយនឹងសិស្សយើងត្រូវចេះការពារគ្នាគ្រូបើសិស្សមានសំណួរសួរទៅគ្រូឆ្លើយបើគ្រូមានសំណួរសួរទៅសិស្សឆ្លើយឃើញទេអញ្ចឹងគឺជាប្រភេទអ្នករៀនបែប is equal to the teacher ដល់ពេល childhood វិញdriven by intrinsic motivation គឺគ្រូបង្រៀនហ្នឹងគឺត្រូវតែលើកទឹកចិត្តផ្នែកខាងក្នុងរហូតតោះណាយើងត្រូវនិយាយអ្វីដែលផ្អែមកូនធ្វើអញ្ចេះមួយហ្នឹងទៅហ៎ក្មេងដល់ពេលនិយាយអ្វីដែលផ្អែមក៏ចង់ធ្វើដែរប៉ុន្តែសម្រាប់ adulthood វិញគឺ driven by intrinsic motivation បាទអញ្ចឹងសម្រាប់ adulthood វិញintrinsic មាននៅខាងក្រៅនេះ intrinsic motivation ដល់ពេល intrinsic motivation មានន័យថាការផ្ដល់ដំបូន្មានផ្នែកខាងក្នុងបាទឧបមាថាយើងត្រូវនិយាយអ្វីដែលកុំឲ្យប៉ះពាល់ទៅលើផ្លូវចិត្តរបស់គាត់ត្រូវលើកទឹកចិត្តគាត់បាទណាត្រូវលើកទឹកចិត្តរបស់គាត់មួយទៀត childhood បាទ childhood គឺត្រូវតែ imaginative and access subconscious life អញ្ចឹង childhood គាត់គឺជាប្រភេទអ្នករៀនបែបមានការស្រមើស្រមៃឬក៏គាត់មានលក្ខណៈមួយបែប subconscious គាត់មានន័យថាគាត់អត់ទាន់មានមនសិការឬក៏អត់ទាន់មានការគិតបែបជ្រៅជ្រះទេអញ្ចឹងការរៀនរបស់គាត់បែបជាលក្ខណៈសម័យ
គេអត់ឲ្យរៀនអ្វីឬក៏អត់បង្រៀនអ្វីបែបជាលក្ខណៈជ្រៅគេឲ្យរៀនតាក់ទងជាមួយនឹងរូបភាពប៉ុន្តែរូបភាពបែបសម័យយើងអត់ឧមាថារៀនអំពីសត្វដំរីយើងអាចគូសជារូបភាពបែបសម័យបង្ហាញពីសត្វដំរីនឹងបានប៉ុន្តែហាមយកសត្វដំរីពិតទាំងមូលធំមួយយកមកដាក់នៅក្នុងថ្នាក់រៀនឲ្យគាត់ឃើញតោះណាយើងគ្រាន់តែបង្ហាញជារូបភាពមួយប៉ុន្តែទម្រង់គឺទម្រង់បែបដំរីឃើញទេអញ្ចឹងអាហ្នឹងឲ្យឈ្មោះថា subconscious life ប៉ុន្តែ adulthood វិញគឺគាត់ត្រូវតែមានបែបជាលក្ខណៈ rational objective ហើយនិង logical បាទគឺត្រូវតែមានគោលបំណងត្រូវតែមានវត្ថុបំណងច្បាស់លាស់សម្រាប់គាត់ណាច្បាស់លាស់សម្រាប់គាត់ហើយសកម្មភាពឬក៏មេរៀនទាំងអស់ហ្នឹងដែលយើងបង្រៀនទៅកាន់គាត់គឺត្រូវតែមានភាពសមហេតុសមផលតោះនេះសមហេតុសមផលនៅអ្វីដែលយើងចង់បង្រៀនទៅកាន់គាត់ចំណុចចុងក្រោយ rigid and transitional structure childhood គាត់ចូលចិត្តបង្ហាញអារម្មណ៍បែបជាលក្ខណៈមិនប្រែប្រួលមានន័យថាម៉េចត្រង់ទៅត្រង់មកបើថា1 + 1 ស្មើ 2គាត់ដឹងថា1 + 1 ស្មើ7នឹងទេអត់អាច1 + 1 ស្មើ3បានទេតោះណាអាហ្នឹងគឺ rigid បាទហើយការបង្រៀនឬការរៀនរបស់គាត់គឺបែបជាលក្ខណៈសាមញ្ញ traditional structure បែបជាលក្ខណៈសាមញ្ញប៉ុន្តែ adulthood វិញគឺត្រូវតែ flexible ចេះបត់បែនតាមកលៈទេសៈឬហៅ alternative structure បាទការបង្ហាញអ្វីមួយទៅកាន់គាត់ត្រូវតែមានលក្ខណៈប្លែកខុសគ្នាពីមួយចំណុចទៅមួយចំណុចគាត់មកណាអញ្ចឹងអានេះគ្រាន់តែជាលក្ខណៈប្រៀបធៀបគ្នាចំណុចមួយចំនួនទេវានៅមានចំណុចផ្សេងទៀតដែលយើងត្រូវលើកយកមកប្រៀបធៀបគ្នាគាត់មកណាអញ្ចឹងតើនេះចំណុចហ្នឹងតើទៅឈើបាទអត់គេងលក់ទេណាអត់អីទេអត់អីឈើនៅស្ដាប់តាអូខេតោះចូលមួយទៀត what are the different level តើអ្វីទៅគឺជាកម្រិតខុសគ្នាបាទអញ្ចឹងក្នុងករណីនេះបាទកម្រិតខុសគ្នាចឹង a teacher of English generally make 3 basic level distinction beginner intermediate and advanced ណាចឹងអានេះគឺកម្រិតខុសគ្នារវាងសិស្សសមត្ថភាពរបស់សិស្សចឹងក្នុងករណីនេះគឺយើងបែងចែកចេញជា3កម្រិតខុសគ្នាកម្រិតទី1គេហៅថាកម្រិត beginner គេហៅកម្រិតដំបូងកម្រិតទី2គេឲ្យឈ្មោះថាកម្រិត intermediate វាស្មើនឹង medium កម្រិតមធ្យមហើយនឹងចុងក្រោយគេឲ្យឈ្មោះថា advanced តើណា advanced គឺកម្រិតខ្ពស់បើយើងនិយាយភាសាសាមញ្ញ beginner ហ្នឹងគឺសិស្សខ្សោយ medium និង intermediate ហ្នឹងគឺមធ្យមដល់ពេល advanced គឺសិស្សពូកែអានោះបើនិយាយភាសាសាមញ្ញតើណាបាទអញ្ចឹងក្នុងករណីនេះយើងបែងចែកជាកម្រិតបើវាមានកម្រិត beginners intermediate ហើយនិង advanced ណាអញ្ចឹងនៅក្នុងកម្រិតពី beginner ទៅ intermediate តើក្នុងករណីហ្នឹងសិស្សត្រូវមានលក្ខណៈអីខ្លះអញ្ចឹងពីកម្រិត beginner ទៅ intermediate អញ្ចឹងគាត់ fail beginner មានន័យថាកម្រិតរបស់គាត់គឺខ្សោយមែនតើ fail beginner ដល់ពេលគាត់រៀនយូរទៅបាទគាត់ចាប់បានគាត់ខំប្រឹងរៀនខ្លួនឯងគាត់ខ្លាយទៅជា elementary គាត់ពូកែជាង beginner នឹងតិចបាទណាបាទគាត់ចេះថ្លឹងថ្លែងអីទៅដល់ពេលគាត់រៀនយូរទៅគាត់ស្ថិតនៅក្នុងប្រភេទមួយគេហៅថា intermediate ដែរប៉ុន្តែគេឲ្យឈ្មោះថា lower intermediate គាត់ណា lower intermediate គឺជាប្រភេទសិស្សដែលគៀកនឹងសិស្សមធ្យមហើយមានន័យថាឧមាថាបុគ្គល A គាត់ទៅរៀនជាមួយនឹងសិស្សផ្សេងគ្នា
ប៉ុន្តែសិស្សដែលផ្សេងទៀតគឺសិស្សដែលកម្រិតបែប elementary ប៉ុន្តែគាត់នេះបាទគ្រូដាក់លំហាត់មកគាត់អាចធ្វើបានប៉ុន្តែគាត់ស្ថិតនៅក្នុងប្រភេទ lower intermediate មានន័យថាសិស្សមធ្យមប៉ុន្តែស្ថិតនៅក្នុងកម្រិតសិស្សដទៃទៀតខ្សោយជាងគាត់បាទគាត់ណាអាហ្នឹងគេថាអាហ្នឹងខ្លាំងក្នុងចំណោមអ្នកខ្សោយនិយាយភាសាសាមញ្ញណាខ្លាំងក្នុងចំណោមអ្នកខ្សោយណាបាទបន្ទាប់មកពីហ្នឹងបាន intermediate ទៅ advanced គឺស្ថិតនៅក្នុងហ្នឹងគឺគេហៅថា upper intermediate ក្នុងប្រភេទមួយសិស្សដែលស្ថិតនៅក្នុង intermediate រហូតដល់ advanced អាហ្នឹងឲ្យឈ្មោះថា upper intermediate គេឲ្យឈ្មោះថាគឺជាកម្រិតសិស្សដែលខ្លាំងបាទខ្លាំងណាគ្រូដាក់លំហាត់មកធ្វើចេញគ្រូដាក់លំហាត់មកធ្វើចេញអាហ្នឹងមានន័យថាអ្នកខ្លាំងក្នុងចំណោមអ្នកខ្លាំងប្រហែលណាប៉ុន្តែ lower intermediate មានន័យថាសិស្សគៀកនឹងមធ្យមប៉ុន្តែដល់មធ្យមទេគាត់តែគៀកក្បែរនឹងមធ្យមណាបាទអញ្ចឹងតើណាអញ្ចឹងគាត់ណាចង់បញ្ជាក់ថាកម្រិតខុសគ្នាយើងមាន3កម្រិត beginner intermediate ហើយនិង advanced ណាអាហ្នឹងកម្រិត ability របស់សិស្សអញ្ចឹងតើណាយ៉ាងហើយយើងស្ថិតនៅក្នុងកម្រិតណាយើងថ្លឹងថ្លែងខ្លួនឯងណាបាទតោះមួយទៀត how should we teach ខ្ញុំរៀងលឿនតិចហើយដោយសារមេរៀនខ្ញុំបង្រៀនតែ2នេះទេតែយើងសល់មេរៀនផ្សេងទៀតបើឆ្ងល់ឯងសួរណាបាទសួរឡើងវិញ how should we teach the different level តើយើងគួរតែបង្រៀនសិស្សដែលមានកម្រិតខុសៗគ្នាដោយរបៀបណាបាទទី1 The language we use is different when teaching different level and level of the language also affect the teacher behavior ជួយបិទ mute ហងអ្នកបើក mute ជួយបិទ mute ហងអញ្ចឹងគេថាមេរៀនដែលយើងបង្រៀនទៅកាន់សិស្សហ្នឹងគឺត្រូវតែមានលក្ខណៈខុសៗគ្នាផងដែរនៅពេលដែលការបង្រៀនរបស់យើងហ្នឹងគឺបង្រៀនទៅកាន់កម្រិតឬក៏សមត្ថភាពរបស់សិស្សខុសៗគ្នាហើយកម្រិតនៃមេរៀនដែលយើងត្រូវបង្រៀនទៅកាន់សិស្សហ្នឹងក៏វាអាចជាឥទ្ធិពលទៅលើអត្តចរិតរបស់គ្រូផងដែរជាគ្រូបង្រៀនម្នាក់យើងត្រូវប្រកាសខ្លួនឯងថាបើសិស្សស្ថិតនៅក្នុងប្រភេទបែបជាលក្ខណៈ beginner យើងត្រូវតែយកមេរៀនដែលស្ថិតនៅក្នុងប្រភេទ beginner ទៅបង្រៀនសិស្សបើសិស្សនឹងស្ថិតនៅក្នុងប្រភេទ beginner ability យើងយកធ្វើ lower intermediate យកទៅបង្រៀនសិស្សអាហ្នឹងវាអាចបង្ហាញពីអត្តចរិតរបស់គ្រូតើណាណាយ៉ាងបាទរបស់គ្រូណាអញ្ចឹងនៅក្នុងចំណុចទី1នេះគឺគ្រូត្រូវប្រកាសខ្លួនឯងថានៅពេលដែលយើងដឹងពី level របស់សិស្សគឺយើងត្រូវតែរកមេរៀនណាដែលវាត្រូវជាមួយនឹងសមត្ថភាពរបស់សិស្សបើគាត់ស្ថិតនៅក្នុង beginner level គឺយើងត្រូវរកមេរៀនឬក៏យើងត្រូវរៀបចំមេរៀនណាដែលស្ថិតនៅក្នុងប្រភេទជាលក្ខណៈ beginner level បើសិនជាសិស្សនឹងស្ថិតនៅក្នុងប្រភេទ beginner level យើងយកមេរៀនបែបជាលក្ខណៈ advanced ណា level យកទៅបង្រៀនសិស្សឬក៏ lower intermediate យកបង្រៀនសិស្សអាហ្នឹងហើយវាអាចបង្ហាញអំពីអត្តចរិតរបស់គ្រូថាគ្រូនឹងអត់ចេះពីរបៀបនៃការបង្រៀនតើណាណាចឹង and one more we might use different activity for different level យើងត្រូវតែប្រកាសខ្លួនឯងថារាល់សកម្មភាពដែលយើងយកទៅបង្រៀនសិស្សត្រូវតែមានលក្ខណៈខុសគ្នាបើសកម្មភាពដែលយើងបង្រៀនបែបជាលក្ខណៈ beginner level សកម្មភាពនោះគឺបានត្រឹមតែ beginner level ទេបើសកម្មភាពនោះបែបជាលក្ខណៈ lower intermediate អញ្ចឹងសកម្មភាពនោះគឺត្រូវតែកម្រិតបែប lower intermediate មិនអាចយកទៅ apply beginner ឬក៏ advanced បានទេតើណាអញ្ចឹងយើងត្រូវប្រកាសខ្លួនឯងហើយសួរថាសំណួរសួរថាចុះ teacher យើងធ្វើម៉េចបានដឹងថាកម្រិតសិស្សស្ថិតនៅក្នុងកម្រិតណាមុនយើងបង្រៀនយើងអាចធ្វើតេស្តមួយគាត់បានអាចតេស្តវេយ្យាករណ៍ឬក៏អាចតេស្តជាលក្ខណៈ speaking ក៏បានតើណាអាហ្នឹងក៏យើងមិនអាចដឹង 100% ទេប៉ុន្តែយើងអាចបានដឹងខ្លះយើងដឹងខ្លះតើណាយ៉ាងចំណុចហ្នឹងតើណាតើឬក៏តើឈឺយ៉ាស្គាល់ទេ មួយទៀត what is learner based
teaching បាទតើអ្វីទៅជាតើអ្វីទៅដែលអ្នករៀនត្រូវតែផ្សារភ្ជាប់ជាមួយនឹងការបង្រៀន The main principle in learner based teaching is that all class activity can be done using information that learner themselves bring to the class អញ្ចឹងគេថាលក្ខណៈអ្នករៀនដែល based teaching ហ្នឹងគឺគេមានគោលការណ៍ចម្បងរបស់គេគឺថារាល់សកម្មភាពដែលស្ថិតនៅក្នុងថ្នាក់ត្រូវតែប្រកបខ្លួនឯងថាព័ត៌មានដែលយើងប្រើព័ត៌មានដែលយើងយកមកបង្រៀនហ្នឹងគឺអ្នករៀនដោយខ្លួនគាត់ហ្នឹងគឺត្រូវតែពាក់ព័ន្ធជាមួយនឹងមេរៀនដែលយើងត្រូវតែបង្រៀននៅក្នុងថ្នាក់មានន័យថាម៉េចមានន័យថាសកម្មភាពដែលគ្រូយកទៅបង្រៀនសិស្សហ្នឹងសិស្សត្រូវប្រកាសថាព័ត៌មានដែលគ្រូបង្រៀនសិស្សហ្នឹងគាត់ទទួលបានប្រមាណ%ហើយមេរៀនហ្នឹងគាត់អាចយកទៅបង្រៀនអ្នកផ្សេងទៀតបានដូចអ្វីដែលគ្រូចង់បង្ហាញហ្នឹងក៏អាហ្នឹងក៏ឈ្មោះថា learner based teaching ឧបមាថាខ្ញុំបង្រៀនមេរៀនមួយនេះដែលតាក់ទងជាមួយ how to be a good teacher នេះនៅពេលដែលខ្ញុំពង្យល់អញ្ចឹងតើបងអូនសង្ឃឹមប្រមាណ%ដែលថាបងអូនអាចយក slide របស់ខ្ញុំយកទៅបង្រៀនអ្នកផ្សេងបានដូចខ្ញុំតែបើបងអូនអាចបង្រៀនបានអាហ្នឹងឲ្យចូលនៅលក្ខណៈ learner based teaching តើណាអញ្ចឹងគោលកំណត់សំខាន់ដែលនិយាយអំពី learner based teaching យើងត្រូវប្រកាសខ្លួនឯងថារាល់សកម្មភាពដែលគ្រូបង្រៀនដល់កាន់សិស្សហើយសិស្សទទួលបានព័ត៌មានពីគ្រូហ្នឹងសិស្សត្រូវប្រកាសខ្លួនឯងប្រមាណ%ឬប្រកាសខ្លួនឯងអត់ថាមេរៀនដែលគ្រូបង្រៀនដល់កាន់សិស្សហ្នឹងសិស្សអាចយកទៅបង្រៀនមិត្តភក្តិរបស់គាត់ឬក៏យកទៅបង្រៀនតទៅបានរលូនត្រូវប្រកាសខ្លួនឯងចឹងតោះណាចឹងតោះអូខេតាមមួយទៀត This is the role of the teacher បាទអញ្ចឹងនេះគឺជាតួនាទីឬក៏ហៅជាភាពទទួលខុសត្រូវរវាងគ្រូបាទអញ្ចឹងបាទតួនាទីរបស់គ្រូបង្រៀនណាបាទតួនាទីរបស់គ្រូបង្រៀន The teacher can be an active participant in the groups genuinely taking part in the activity contributing idea and opinion or relating personal experiences អញ្ចឹងតួនាទីរបស់គ្រូគឺគ្រូត្រូវតែបង្ហាញថាខ្លួនឯងគឺជាអ្នកចូលរួមគឺជាអ្នកបង្ហាញដល់សកម្មមួយនៅក្នុងក្រុមរាល់សកម្មភាពទាំងអស់ដែលគ្រូយកមកបង្រៀនសិស្សត្រូវតែសកម្មគ្រូអាចចែករំលែកតាក់ទងជាមួយនឹងគំនិតបាទនិងតាក់ទងជាមួយនឹងបទពិសោធន៍ផ្ទាល់ខ្លួនឯងផងដែរអាហ្នឹងតួនាទីរបស់គ្រូគឺជាអ្នកចូលរួមគឺជាអ្នកបង្ហាត់បង្ហាញដល់សកម្មមួយនៅក្នុងក្រុមមានតែក្រុមគឺក្រុមថ្នាក់រៀននៅថ្នាក់រៀនហ្នឹងណាបាទគ្រូបង្រៀនធ្វើជាអ្នកបង្ហាត់បង្ហាញផងធ្វើជាអ្នកដោះស្រាយបញ្ហាផងធ្វើជាអ្នកចែករំលែកនៅគំនិតនិងបទពិសោធន៍ផ្ទាល់ខ្លួនទៅកាន់កូនសិស្សផងដែរអាហ្នឹងតួនាទីរបស់គ្រូទី2 The teacher is also a helper and resource គ្រូបង្រៀនគឺជាអ្នកជួយហើយក៏ជាធនធានមួយដែលមានការទទួលខុសត្រូវចំពោះកូនសិស្សផងដែរ Responding the learner request for help with vocabulary and grammar គ្រូបង្រៀនមិនគ្រាន់តែជាអ្នកជួយទៅកាន់សិស្សប៉ុណ្ណោះផងដែរគ្រូបង្រៀនក៏ជាអ្នកដែលត្រូវទទួលការសនំពរពីសិស្សក្នុងការជួយដូចជាបើគាត់មានឆ្ងល់ទៅលើពាក្យអីមួយយើងត្រូវបង្ហាញពាក្យដល់គាត់ណាក៏អត់ចេះ grammar អីមួយយើងត្រូវតែបង្ហាត់បង្ហាញដល់គាត់តោះណាបាទទី3 sometimes teacher is a mentor checking what students have produced before passing it on to
other learners អញ្ចឹងពេលខ្លះគ្រូបង្រៀនក៏ជាអ្នកសម្របសម្រួលឬក៏ជាម៉ែជាឪផងដែរមានន័យថាម៉េច mentor បើយើងនិយាយថាគ្រូបង្រៀនគឺជាឪពុកម្ដាយទី2បាទមានន័យថាឪពុកម្ដាយទី2គឺគាត់ឆែកទាំងអស់ឆែកថាកូនសិស្សនឹងបានធ្វើ homework ឆែកថាកូនសិស្សនឹងបានខិតខំប្រឹងប្រែងរៀនសូត្រអត់ណាឆែកថាកូនសិស្សនឹងគឺត្រូវមានសមត្ថភាពយ៉ាងម៉េចខ្លះគឺគ្រូត្រូវឆែកទាំងអស់តាមដានទាំងអស់ណាអញ្ចឹងអាហ្នឹងឲ្យឈ្មោះថា mentor ហ្នឹងគឺជាតួនាទីរបស់គ្រូណាបាទតាមពិតយើងមានច្រើនចំណុចបាទប៉ុន្តែគាត់ថាខ្ញុំលើកចំណុច3នេះវាសំខាន់ដែលគ្រូត្រូវមានណាយើងគ្រាន់តែចាំថាទី1គឺគ្រូត្រូវជា active participant គឺត្រូវជាអ្នកចូលរួមដល់សកម្មនៅថ្នាក់រៀនគឺជាអ្នកជួយគឺជាអ្នកទទួលការសំណូមពរពីកាន់សិស្សគឺជាឪពុកម្ដាយរបស់សិស្សឃើញទេចាំតែ3នឹងទៅបានហើយមួយទៀត what's about course book តើយើងគួរតែប្រើ course book ដោយរបៀបណាបាទ the value of course book as a vital learning tool is universal recognized ចឹងគេថាតម្លៃនៃសិភៅគោលសិភៅសិក្សាគោលនឹង course book បាទគឺវាមានសារៈសំខាន់ណាស់ឬគេហៅថាគឺជារបស់របរប្រើប្រាស់ដ៏មានសារៈសំខាន់សម្រាប់ការរៀនណាដែលត្រូវបានគេទទួលស្គាល់ជុំវិញសកលលោកបាទ universally recognized however a what over dependent on it បាទអញ្ចឹងម្យ៉ាងវិញទៀតយើងអាចនិយាយថា course book ហ្នឹងយើងមិនអាចប្រឡែងវាដោយអត់មានវានោះទេមានន័យថាយើងមិនអាចយកមេរៀននឹងយកមកបង្រៀនដោយគ្មានសៀវភៅសិក្សាគោលជាអំណេះអំណាងនោះទេណាយើងត្រូវតែមាន topic area are pre-selected បាទអញ្ចឹងមេរៀនដែលយើងត្រូវយកមកបង្រៀនសិស្សហ្នឹងគឺយើងត្រូវតែជ្រើសរើសមុនមកបាទ pre-selected which mean that some will probably be of little or no interest to particular individual បាទគឺវាមានន័យថាមេរៀនដែលយើងត្រូវជ្រើសរើសយកមកបង្រៀនសិស្សហ្នឹងត្រូវតែមានលក្ខណៈពិសេសមួយបាទមានលក្ខណៈពិសេសមួយហើយមានការហើយដោយគ្មានការចាប់អារម្មណ៍ទៅលើបុគ្គលនីមួយៗហ្នឹងមានន័យថាមេរៀនដែលយើងត្រូវយកមកបង្រៀនសិស្សនេះយើងត្រូវប្រកាសខ្លួនឯងថាមេរៀននោះមានការចាប់អារម្មណ៍បាទមានលក្ខណៈពិសេសក្នុងការពន្យល់ទៅកាន់សិស្សហើយមេរៀនទាំងអស់ហ្នឹងអត់មានការចាប់អារម្មណ៍ទេគឺត្រូវតែមានការចាប់អារម្មណ៍ណាបាទមួយទៀត the course book can coexist comfortably with learner based teaching បាទសិភៅសិក្សាគោលហ្នឹងគឺត្រូវតែមានភាពតាក់ទាញដែលអាចធ្វើឲ្យសិស្សហ្នឹងគាត់អាចយកមកបង្រៀនគ្នាគាត់បានមានន័យថាមិនត្រឹមតែបង្រៀនគ្នាគាត់ទេយើងអាចបង្រៀនទៅអ្នកផ្សេងទៀតក៏បានដែរសិភៅសិក្សាគោលហ្នឹងយើងត្រូវទៅប្រកបខ្លួនឯងថាយើងត្រូវយកសិភៅសិក្សាគោលយ៉ាងម៉េចដើម្បីយកមកបង្រៀនអ្នកសិក្សាហ្នឹងឬក៏កូនសិស្សហ្នឹងហើយកូនសិស្សយកសិភៅសិក្សាគោលហ្នឹងទៅបង្រៀនកូនសិស្សផ្សេងតគ្នាណាបាទយើងត្រូវប្រកបខ្លួនឯងអញ្ចឹងអាហ្នឹងហើយគឺជាអត្ថន័យរបស់ពាក្យ course book មួយទៀត what are the advantages of using learner based teaching តើអ្វីទៅជាគុណសម្បត្តិនៃការប្រើប្រាស់ learner based teachingចឹង the potential of learners បាទនេះសក្តានុពលរបស់អ្នករៀនបាទចឹង learner bring their own idea បាទចឹងអ្នករៀនគាត់ត្រូវតែនាំយកនៅគំនិតរបស់គាត់ហ្នឹងបាទគោលគំនិតរបស់គាត់ហ្នឹងឬក៏បទពិសោធន៍ឬក៏អ្វីមួយដែលជាលក្ខណៈជំនាញរបស់គាត់ហ្នឹងបាទកាលណាអាហ្នឹងគឺជាអ្វីដែលអ្នករៀនគាត់ត្រូវតែមាន high potential បាទ what they need from the English language class is the language to express all of this បាទអញ្ចឹងអ្វីដែលគាត់ត្រូវការពីថ្នាក់ភាសាអង់គ្លេសគឺជាភាសាមួយដែលគាត់ត្រូវតែបង្ហាញទៅកាន់អ្នកផ្សេងទៀតបាទឧបមាថាគាត់
ចេះភាសាអង់គ្លេសអញ្ចឹងគាត់ត្រូវតែយកអាចំណេះជំនាញដែលគាត់មានហ្នឹងយកទៅបង្ហាញអ្នកផ្សេងទៀតណាបាទ Learner based teaching focus on encouraging learner to express their idea freely អញ្ចឹងគេថា learner based teaching គឺយើងផ្ដោតសំខាន់ទៅលើការលើកទឹកចិត្តអ្នករៀនឬការជំរុញទឹកចិត្តអ្នករៀនហ្នឹងឲ្យបង្ហាញនៅគំនិតរបស់ពួកគេបែបជាលក្ខណៈឯករាជ្យបាទមានន័យថាអ្វីដែលគាត់ចេះគាត់អាចយកទៅចែកម្លែកទីផ្សេងបានដោយមិនមានភាពរាំងស្ទះឬក៏ដោយមិនមានភាពអាប់អួរនោះទេតើណាបាទអាហ្នឹងគេឲ្យឈ្មោះថា learners based teaching ឆ្ងល់សួរណាខ្ញុំទៅរៀងលឿនតិចឯងបាទ constant need analysis បាទ constant need analysis ហ្នឹងគឺ the activity for a particular group are chosen to meet the current needs of its member អញ្ចឹងសកម្មភាពដែលបានមកពីក្រុមពិសេសណាមួយគឺត្រូវបានគេជ្រើសរើសក្នុងការបំពេញតម្រូវការទៅលើសមាជិកនៅក្នុងក្រុមហ្នឹងអញ្ចឹង constant need analysis មានន័យថាសកម្មភាពដែលកូនសិស្សហ្នឹងគាត់បង្រៀនទៅកាន់គ្នាគាត់ក៏ដោយឬក៏មនុស្សផ្សេងទៀតគឺគាត់ត្រូវតែប្រកាសខ្លួនឯងថាអ្វីដែលគាត់ជ្រើសរើសមកហ្នឹងគឺត្រូវតែជាតម្រូវការមួយសម្រាប់មនុស្សឬក៏សមាជិកដែលគាត់ត្រូវតែបង្ហាត់បង្ហាញហ្នឹងមួយទៀត topicality បាទ topicality នេះមានន័យថា learner based teaching ហ្នឹងគឺ allow us to introduce local and international issue បាទអញ្ចឹងមានន័យថា topicality នេះមានន័យថា topic ដែល learner គាត់ត្រូវតែជ្រើសរើសយកមកបង្រៀនហ្នឹងគាត់ត្រូវតែផ្ដល់ការណែនាំបែបជាលក្ខណៈចោទជាបញ្ហាបែបជាលក្ខណៈ local ហើយនឹងជាលក្ខណៈ international ហើយគំនិតដែលគាត់ត្រូវតែយកមកបង្រៀនឬក៏យកមកចែករំលែកបន្តហ្នឹងត្រូវតែមានភាពពេញនិយមទៅកាន់ក្រុមដែលគាត់ចង់បង្រៀនហ្នឹងណាអាហ្នឹងគេ topic quality មានន័យ topic ដែលគាត់ជ្រើសរើសមកបង្រៀនហ្នឹងគឺជាលក្ខណៈ freely មានន័យថាគាត់អាចជ្រើសរើសនៅក្នុងស្រុកក៏បានជ្រើសរើសនៅខាងក្រៅស្រុកក៏បានហើយគាត់ត្រូវប្រកាសខ្លួនឯងថាសកម្មភាពឬក៏ topic ដែលគាត់ជ្រើសរើសក្នុងស្រុកឬក៏ជាលក្ខណៈ international ហ្នឹងគឺគំនិតទាំងអស់ហ្នឹងគឺត្រូវតែមានភាពពេញនិយមនៅក្នុងក្រុមរបស់គាត់នេះច្រើន slide ដែរបាទយើងសល់សល់ច្រើនដែរបាទឥឡូវយើង slash តំណែងសិនឬក៏យើងចង់បន្តទៀតខ្ញុំសួរសិនខ្ញុំចង់ slash តំណែងសិនបាទចង់ slash ចាឆា clean បាយអូខេអញ្ចឹងយើង slash តំណែងសិនហើយចឹងបាទចាំសប្តាហ៍ក្រោយយើងបន្តចំណុចនឹងទៀតណាបាទបន្តទៀតមេរៀនយើងត្រូវរៀនបាទបន្តហើយយើងចូលមេរៀនថ្មីបាទអញ្ចឹងខ្ញុំសូមហៅវត្តមានទីសិនណាសូមអរគុណបាទខ្ញុំសូមហៅវត្តមានទីសិន